សួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំសាជាថ្មីជាមួយនឹងវីដេអូទី3ថ្ងៃនេះខ្ញុំចង់មកបង្ហាញអ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការស្គាល់ទៅលើ candle ណា candle គឺជាអ្វីហើយគេមូលហេតុអ្វីបានគេត្រូវតែដឹងពី candle នឹងឯងបាទអញ្ចឹងសម្រាប់វីដេអូទី1គឺខ្ញុំបានធ្វើពាក់ព័ន្ធជាមួយនឹងការ trade បាទ trade ខ្លីៗហើយសម្រាប់វីដេអូទី2គឺខ្ញុំធ្វើពាក់ព័ន្ធជាមួយនឹងការកក់តម្លៃទិញនិងកក់តម្លៃលក់អញ្ចឹងសម្រាប់វីដេអូទី3នេះគឺខ្ញុំនាំអ្នកទាំងអស់គ្នាមកស្គាល់អំពី candle អញ្ចឹងសម្រាប់ candle បើយើងនិយាយជាភាសាខ្មែរគឺហៅថាបង្គោលនៃចំនួននាទីឬក៏ចំនួនម៉ោងចំនួនថ្ងៃចំនួនសប្តាហ៍ឬក៏ចំនួនខែអញ្ចឹងណាអាហ្នឹងគេគេរាប់ទៅតាម time frame ហើយចំពោះ time frame នោះគឺយើងអាចមើលចាប់ពីបាទនេះ time frame របស់យើងគឺយើងអាចមើលចាប់ពី1នាទី5នាទី15នាទី30នាទី1ម៉ោង4ម៉ោងមួយថ្ងៃមួយសប្តាហ៍មួយខែបាទអាហ្នឹងចំពោះ time frame ហើយសម្រាប់បង្គោល candle នេះគឺវាប្រែប្រួលតាមនឹងអញ្ចឹងណាអញ្ចឹងឥឡូវយើងមកស្គាល់ជាមួយនឹងបង្គោល candle សិនអញ្ចឹងខ្ញុំនិយាយឲ្យស្រួលស្ដាប់ទៅអាបង្គោល candle ហ្នឹងមានន័យថាមកបង្គោល candle ហ្នឹងអឺគឺគេបែងចែកចេញជា4នៅក្នុងហ្នឹងណាបាទអញ្ចឹងសម្រាប់អាស្រមោលខាងក្រោមនេះគឺជាតំបន់ខ្ទាបហើយសម្រាប់អាស្រមោលស្រមោលខាងលើនេះគឺជាតំបន់ខ្ពស់ហើយសម្រាប់ពណ៌ដិតនេះអ្នកនរគ្នាឃើញទេពណ៌ដិតហ្នឹងណាសម្រាប់ពណ៌ដិតហ្នឹងគឺមានន័យថាកន្លែងបើកផ្សារនិងកន្លែងបិទផ្សារបើសិនជាករណីទិសដៅចុះទិសដៅចុះអាខាងក្រោមនេះអាខាងលើកន្លែងបើកផ្សារខាងក្រោមកន្លែងបិទផ្សារហើយបើសិនជាករណីទិសដៅឡើងអញ្ចឹងបើសិនជាទិសដៅឡើងខាងក្រោមនេះកន្លែងបើកផ្សារខាងលើកន្លែងបិទផ្សារអញ្ចឹងអ្នកនរគ្នាចាំណាតែប៉ុណ្្នឹងទេអញ្ចឹងអឺទៅលើមកបកគោល candle candle ហ្នឹងគឺគេកំណត់ទៅលើ time frame អញ្ចឹងឥឡូវខ្ញុំឧទាហរណ៍អឺខ្ញុំខ្ញុំតម្លើង time frame មួយថ្ងៃនេះ time frame មួយថ្ងៃឲ្យអ្នកនរគ្នាមើលណាបាទខ្ញុំតម្លើង time frame មួយថ្ងៃអ្នកនរគ្នាមើលទៅបាទអញ្ចឹងអានេះគឺ time frame មួយថ្ងៃ time frame មួយថ្ងៃរបស់មកបកគោល candle របស់យើងអញ្ចឹងណាអញ្ចឹងមានថាក្នុងអំឡុងពេលមួយថ្ងៃហ្នឹងគឺវាដើរតែមកបកគោលហ្នឹងទេក្នុងអំឡុងពេលមួយថ្ងៃហ្នឹងគឺវាដើរតែមកបកគោលហ្នឹងទេបាទអញ្ចឹងតតែចូលថ្ងៃថ្មីបានវាដូរបកគោលហ្នឹងណាអញ្ចឹងឥឡូវអឺដើម្បីឲ្យអ្នកនរគ្នាយល់យើងចាប់សិនមកនេះយើងចាប់អឺដើម្បីស្រួលមើលថាបកគោលហ្នឹងគឺវានៅកន្លែងណាOK ឥឡូវខ្ញុំចាប់បន្ទាត់មួយសិន OK ឥឡូវខ្ញុំចាប់បន្ទាត់នេះកន្លែងខ្ទាបនិងកន្លែងខ្ទាបរបស់វាបាទហើយខ្ញុំចុច copy ទៅនេះចុចលើវាឲ្យជាប់មកចេញសញ្ញា copy ឲ្យយើងហើយនេះកន្លែង copy ហ្នឹងចម្លងហ្នឹងហើយយើងបានមួយហើយអញ្ចឹងយើងដាក់អាតំបន់ខ្ពស់របស់វានេះមកនេះអាមកបកគោលហ្នឹងណាអញ្ចឹងខ្ញុំមើលថាបើយើងតម្លាក់ time frame ទៅវាមានប្រហែលបកគោល OK នេះចាវីដេអូខ្ពស់តិចចឹងយើងដាក់ឡើងហ្នឹងមក OK អញ្ចឹងអាហ្នឹងមានន័យថាអឺមកបកគោលមួយថ្ងៃណាអញ្ចឹងវាអាចនៅឡើងទៀតព្រោះថ្ងៃហ្នឹងវាអត់ទាន់បញ្ចប់ទេតោះតែអឺវាមានម៉ោងបើកផ្សារម៉ោងបិទផ្សាររបស់គេអញ្ចឹងណានៅក្នុងវិស័យ forex ណាដូចជាគេបើកផ្សារចាប់ពីម៉ោង6ហើយគេបិទផ្សារម៉ោង4ម៉ោង4ភ្លឺម៉ោង4ទៀភ្លឺអញ្ចឹងគេបើកផ្សារម៉ោង4អាម៉ោង6ភ្លឺហើយគេបិទផ្សារវិញម៉ោង4ទៀភ្លឺបាទអញ្ចឹងតនេ1ម៉ោងម៉ោង5អាហ្នឹងអាស្រ័យទៅលើទីផ្សារជាក់ស្ដែងអញ្ចឹងណាអញ្ចឹងអានេះមួយថ្ងៃឥឡូវខ្ញុំចាប់ទីហោខ្ញុំឧទាហរណ៍ឲ្យមើលមកបកគោលចាអាហ្នឹងមួយថ្ងៃអញ្ចឹងឥឡូវខ្ញុំតម្លាក់ time frame ខ្ញុំតម្លាក់តម្លាក់មក4ម៉ោងចាំមើលបកគោលហ្នឹងចាំមើលបកគោលហ្នឹងគឺវាប្រែប្រួលមិនណែឃើញអត់អញ្ចឹងខ្ញុំតម្លាក់4ម៉ោងអញ្ចឹងមានន័យថាអាបកគោលនេះ1ម៉ោងអាបកគោលនេះ4ម៉ោងអញ្ចឹង4ម៉ោងហ្នឹងមកបកគោលហើយ4ម៉ោងនេះមកបកគោលទៀតហើយ4ម៉ោងនេះមកបកគោលទៀតអញ្ចឹងណាឥឡូវខ្ញុំតម្លាក់តម្លាក់មក1ម៉ោងអញ្ចឹងខ្ញុំតម្លាក់1ម៉ោងបកគោលហ្នឹងគឺវាកាន់តែច្រើនបងប្អូនឃើញកាន់តែច្រើននេះអញ្ចឹងអានេះបកគោលអឺ1ម៉ោងអញ្ចឹង1ម៉ោងមកបកគោល1ម៉ោងមកបកគោលអញ្ចឹងឥឡូវ1ម៉ោងឥឡូវ1ម៉ោងម៉ោង6:48អញ្ចឹងមានន័យថាគឺវាដើរនៅក្នុងមកបកគោលហ្នឹងមានន័យថាគឺវាដើរឡើងចុះឡើងចុះនៅក្នុងហ្នឹងណាក្នុងតមាបកគោលហ្នឹងទេស្រាប់តែចូលម៉ោង7គឺវា បដូរបង្គោលថ្មីអញ្ចឹងគឺបន្តឡើងចុះឡើងចុះទៀតអញ្ចឹងណាអញ្ចឹងអាហ្នឹងគឺការមើលទៅលើ candle អញ្ចឹងគឺអត់ពិបាកទេហើយអ្នកនរគ្នាអាចអឺបន្ថយតាមហ្នឹងទៅនេះឥឡូវយើងបន្ថយមក30នាទីទៀតនេះអញ្ចឹងយើងបន្ថយ30នាទីទៀតឃើញវាដើរទៀតនេះឃើញបង្គោលកាន់តែច្រើនអញ្ចឹង30នាទីមកបង្គោល30នាទីមកបង្គោលអញ្ចឹងទៅហើយយើងបូកទៅគឺវានៅតែក្នុងមួយថ្ងៃហ្នឹងដដែលទេឥឡូវយើងមើល time frame មកអឺមួយនាទីនេះ time frame មួយនាទីណាយើង time frame មួយនាទីយើងឃើញបង្គោលលោតច្រើនព្រោះមួយនាទីដឹងស្រាប់ហើយមួយថ្ងៃដឹងដើរដឹងបងប្អូនអ្នកគ្នាគុណទៅមួយថ្ងៃមួយនាទីអញ្ចឹងអាចគុណតាមនឹងទៅឥឡូវជាទូទៅគឺគេមើលតា15នាទី15នាទីឬក៏5នាទីអីទេហើយ1ម៉ោងអាហ្នឹងទៅលើការវិភាគសាណាហើយឥឡូវចូលចំណុចមួយទៀតហេតុអីបានគេត្រូវដឹងទៅលើបង្គោល candle ហ្នឹងអញ្ចឹងខ្ញុំប្រាប់អ្នកនរគ្នាចាស់មូលហេតុដែលគេត្រូវដឹងអំពីបង្គោល candle ហ្នឹងនីមួយៗគឺដើម្បីចាប់ទៅលើទិសដៅផ្សារបាទដើម្បីចាប់ទៅលើទិសដៅផ្សារអញ្ចឹងតតែគេដឹងអាហ្នឹងដឹងអាបង្គោល candle ហ្នឹងគឺវាដើរមិនបានគេអាចចាប់ទិសដៅផ្សារបានអញ្ចឹងណាគេមិនមែនចេះតែចូលចេះចេះតែចូលចេះតែទិញទេបាទបើសិនជាទិសដៅឡើងអញ្ចឹងគេគឺគេកំណត់គេកំណត់ថាបង្គោល candle ណាគឺគេត្រូវត្រូវចូលត្រូវចូលទិញឬក៏ចូលលក់អាហ្នឹងគឺគឺគេកំណត់ចឹងអញ្ចឹងអានេះគឺជាមូលហេតុដែលគេត្រូវតែដឹងអំពីបង្គោល candle អញ្ចឹងយើងដឹងហើយគឺអត់ពិបាកទេបាទគឺមកបង្គោលមកបង្គោលហ្នឹងគឺគេមាននីតិរបស់គេហើយមកហើយនីតិគឺយើងអាចមើលចាប់ពី1នាទី5នាទី15នាទី30នាទី1ម៉ោង4ម៉ោងមួយថ្ងៃមួយសប្តាហ៍មួយខែអញ្ចឹងទៅអញ្ចឹងយើងអាចមើលតាមនឹងបានហើយគេដឹងគេបើសិនជាគេចង់វិភាគគេចាប់ជាខែមកហ្នឹងបើសិនជាគេចង់វិភាគជាខែគេយកជាខែមកនេះឃើញទេអញ្ចឹងមកបង្គោលហ្នឹងមួយខែហើយបើសិនជាគេចង់វិភាគទៀតគេចាប់មួយថ្ងៃអញ្ចឹងមកបាទគេចាប់មួយថ្ងៃគេចាប់អឺឲ្យវាចេញ time frame កាន់តែធំគេស្រួលកាន់តែវិភាគគេចាប់តាមមកបង្គោលហ្នឹងហើយគេបន្ថយ time frame វិញទៅគេបំបែក time frame វាតូចតូចមកហើយគេគេគឺគេស្រួលមើលទិសដៅស្រួលមើលទិសដៅហើយគេចាប់ទៅលើ candle ណាមួយគឺគេដឹងថាទិសដៅនឹងឡើងឬក៏ចុះអាហ្នឹងគឺគេសម្គាល់ទៅលើទិសដៅបែបហ្នឹងអញ្ចឹងអានេះគឺជាចំណុចពិសេសនៃការស្គាល់ទៅលើបង្គោល candle ហើយយើងក៏ស្គាល់ដែរថាមកបង្គោលមកបង្គោលហ្នឹងគឺវាបែងចែកចេញជាប៉ុន្មានអញ្ចឹងខ្ញុំបានប្រាប់ហើយវាបែងចែកជាចេញជា4វាមានកន្លែងចំណុចខ្ទាបដែលគេហៅថាតំបន់ low ចំណុចខ្ពស់ដែលគេហៅថាតំបន់ high ហើយកន្លែងបើកផ្សារដែលគេហៅថាកន្លែង open ហើយកន្លែង close ដែលគេហៅថាកន្លែងបិទផ្សារអញ្ចឹងគេគឺមាន4ហ្នឹងមកបង្គោលណាបាទដោយសារតែគេចាប់យកអាហ្នឹងដើម្បីគេចំណាំទៅលើកន្លែងចូលកន្លែងណាដែលយើងត្រូវចូលហើយកន្លែងណាដែលយើងត្រូវចេញអាហ្នឹងគឺជាចំណុចសំខាន់នៃការដឹងពីបង្គោល candle អញ្ចឹងអឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ចែកជូនអ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាអត់ទាន់មាន account ក្នុងការជួញដូរទៅលើហាងឆេងមាសទេអាច chat មក Telegram របស់ខ្ញុំបានបាទ Telegram របស់ខ្ញុំខ្ញុំដាក់នៅខាងលើហ្នឹងបើសិនជាអ្នកនរគ្នាចង់ធ្វើការជួញដូរទៅលើហាងឆេងមាសបាទគឺខ្ញុំទទួលបើក account ជូនអ្នកនរគ្នាហើយទៅលើ broker គឺ broker នៅក្នុងស្រុកទេបាទទំនុកចិត្តដល់បងប្អូនទាំងអស់គ្នាសម្រាប់ broker ក៏មានជាអាជ្ញាប័ណ្ណពីនិយ័តករមូលបត្រកម្ពុជាត្រឹមត្រូវដែរអញ្ចឹងគឺងាយស្រួលមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាក្នុងការដាក់ដកសាច់ប្រាក់បាទបានដោយខ្លួនឯងហើយមានសុវត្ថិភាពសុវត្ថិភាពខ្ពស់អញ្ចឹងបើសិនជាមានចម្ងល់អីបន្ថែមអាច comment នៅខាងក្រោមហើយវីដេអូក្រោយខ្ញុំនឹងព្យាយាមធ្វើវីដេអូអឺថ្មីថ្មីទៀតបរៀនជូនអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាកុំភ្លេចចុច Subscribe ដើម្បីទទួលបានជាមួយនឹងអឺការផុសវីដេអូរបស់ខ្ញុំទៅអ្នកនរគ្នានឹងទទួលបានវីដេអូមើលមុនគេតែម្ដងអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដាននិងទស្សនាបាទជួបគ្នានៅវីដេអូក្រោយ។